ថ្ងៃនេះថាចេញតែមួយ PA ប៉ុន្តែអត់ដាច់ចិត្តចុះឡើងកន្លងចេញពី PA តតបានឲ្យដាច់ចិត្តទៅណារួចបើ fan គាំទ្រច្រើនយ៉ាងហ្នឹងអញ្ចឹងមិនថាតួ cameraman ឬក៏ editor សុខចិត្តអត់ដេកធ្វើម៉េចឲ្យតែបានចេញរឿងសម្រាប់អ្នកទាំងអស់គ្នាមើលយ៉ាងម៉េចដែរសម្រាប់ភាគទី33នេះគឺថាតួឯកប្រុសនិងតួឯកស្រីរៀបនឹងសារភាពស្នេហ៍ប្រាប់គ្នាបានសម្រាប់ជាងហ្នឹងលេចមុខតួម្នាក់ទៀតចេញមកដាក់ស្នេហ៍អត់តដែរកុំថាឡើយអ្នកទាំងអស់គ្នាគ្រឿតសូម្បីតែខ្ញុំអ្នកនិពន្ធខ្លួនឯងក៏គ្រឿតជាមួយនឹងសាច់រឿងហ្នឹងដែរថ្ងៃហ្នឹងចេញបាន2ភាគចុះស្អែកទាំងអស់គ្នាចង់បានប្រហែលភាគ comment អត់មានអីពិបាកទេបើចង់មើលច្រើនភាគបុក like បុក share ឲ្យខ្លាំង view ឡើងកាន់តែច្រើនក្រុមការងារខ្ញុំមានកម្លាំងកាន់តែខ្លាំងសឹងថាថតអត់ដេកអត់ពួនអត់បាយអត់ទឹកគ្រាន់តែឃើញ view មកគឺឆ្អែតមករឿងស្អប់ចំពប់លើនេះគឺថាប៊ុំខ្លាំងមែនតើសូម្បីតែយាយសួយក៏គាត់តាមដានរឿងហ្នឹងដែរហើយគាត់តាក់ទងដាក់ការងារឲ្យ promote ទៀតគាត់ថាធ្វើមិនចេញឲ្យបានច្រើនភាគព្រោះគាត់ក៏ប្រញាប់មើលដែរអញ្ចឹងទាំងអស់គ្នាកុំភ្លេចចូលទៅ follow account TikTok គាត់ដែលខ្ញុំ mention នៅខាងក្រោមហ្នឹងផងណាដើម្បីឲ្យគាត់ឃើញពីឥទ្ធិពលរបស់ fan នៅរន្ទះថ្មីពេលដែលគាត់តម្លាក់ការងារមកច្រើនយើងនឹងអាចចេញមួយថ្ងៃដល់ទៅ4 5ភាគ អរគ្នានិយាយថាចកាកើមខ្ញុំហ្នឹងដឹងត្រូវដោយសារអីអត់ដោយសារថតរឿងឲ្យដល់អស់គ្នាមើលហ្នឹងអាចកាកើមហ្នឹងអូសជាមួយខ្នល់ចាឥឡូវខ្មៅបាត់តែវីដេអូថ្ងៃហ្នឹងចង់ចេញមកសុំទោសសុំទោសដល់អាលិនផងសុំទោសដែលខ្ញុំយកអាលិនលេងសើចកុំប្រកាន់ខ្ញុំអីកុំខឹងខ្ញុំអីណា តាមពិតគេបោកគេចាំអារម្មណ៍អីគេហ្នឹងឈឺម៉ែឈឺឡើងយំអត់ចេញទេនេះខឹងហ្មងកន្លែងហ្នឹង director ដាក់ឲ្យអង្គុយយំអីបើខ្ញុំអ្នកនិពន្ធវិញណាកន្លែងហ្នឹងខ្ញុំឲ្យខាងស្រីហក់ធាក់ខាងប្រុសផ្ញើទៅក្រោយហើយចាប់ផ្ទះពីបីកាភ្លៀងហើយជេរខាងប្រុសថាម៉ែគិតអីក្នុងខ្លួនហ្នឹងមកយកអារម្មណ៍គេទៅលេងសើចហ្នឹងតែខ្លួនឯងហ្នឹងអីគេក៏សាវ៉ាម៉ែពីណាប្រាប់ថាស្រឡាញ់ពីហ្នឹងកុំអាឡវាប្រើ style យកគេមកប្រឈឺអ្នកនេះអ្នកនោះហ៎អត់លយទេក្នុងជីវិតពិតស្អប់មនុស្សប្រុសច្រើនអញ្ចឹងមែនតើខើពេកយាយមែនតែបើធ្វើអញ្ចឹងលយមែនតើត្រូវដាក់ដាក់ត្រូវជេរជេរមិនបាច់មកអង្គុយយំធ្វើតួកំសត់អីទេព្រៀងកាឡាផ្សារភ្នែកចឹងអីហីពេលចូលមកដំបងតួខ្ញុំត្រូវញ៉ាញ់ឥឡូវមកដាក់តួឲ្យអង្គុយយំដោយសារប្រុសបោកអីណាបាត់ភាពញ៉ាញ់ខ្ញុំ ភ្លៀងមកភ្លៀងឲ្យខ្លាំងមកបាច់រកស៊ីស្អីទេ អានេះពេលថតគ្មានធ្វើអីក្រៅអង្គុយញ៉ាំអីហ្នឹងនេះជាមួយអាពួកម៉ាក់ខ្ញុំពីរនាក់ហ្នឹងអង្គុយញ៉ាំជាមួយគ្នាឃើញអង្គុយតំណងហែកទឹកចលុចអីតំណងញ៉ាំឡើងតំណងហ្នឹងមិនមែនរបស់ពួកខ្ញុំណាខ្ញុំសុំគេទេហើយនេះមុខចាស់ណយឲ្យមើលហើយអាពេលហ្នឹងឯងមានណាគេឲ្យកន្លែងមកមើលទួមសពចាំរឿងយើងកុកខ្យល់មួយបាត់ហើយបាទដោយសារលឺបងរុនថាថ្ងៃពីរភាគថ្ងៃពីរភាគមានអីកុកខ្យល់បាទមកមើលគំនូនេះវិញខ្ញុំមិនមែនគូដូចជាបែបមុខខ្មៅគូមុខដូចអាលឺពួកម៉ាក់ខ្ញុំក៏ទៅហេតុតែរឿងយើងផ្ទុះណោះសំបីដល់ក្មេងថ្នាក់ទី4ក៏គូខ្ញុំមួយបែបមុខខ្មៅហ្នឹងទៀតហើយសំខាន់ដាក់ចំណងជើងឲ្យយើងទៀតសិតរឿងស្អប់ខ្ញុំពុបលើធ្វើដូចយើងហ្នឹងអត់ដឹងចំណងជើងរឿងយើងមើលគំនូគេគូឲ្យមុខខ្ញុំហ្នឹងដូចយ៉ាប់ដល់ហើយក៏អរគុណអ្នកនរគ្នាដែលបានជួយមើលរឿងយើងជួយ share ជួយ like ហ្នឹងនេះសំបីដល់ផ្លូវល្អមិនក៏ទៅថតដែរមើលជាប់ផងជីធ្លាក់ផ្លូវពួកម៉ាក់ខ្ញុំអាណិតពួកម៉ាក់ខ្ញុំដល់ហើយ ចង់ប្រាប់អ្នកទាំងអស់គ្នាថាឥឡូវនេះខ្ញុំមានតួនៅក្នុងរឿងស្អប់ពិភពលើណាប្រហែលជាភាគ35 36អីហ្នឹងដឹងតែមានតួខ្ញុំហើយអ្នកទាំងអស់គ្នាសាកទាញមើលតួខ្ញុំហ្នឹងតួអាក្រក់ក៏តួល្អបើចេញមកតួល្អអាហ្នឹងអត់អីណាតែបើតួអាក្រក់វិញដឹងតែគេជេរតួសាច់ហើយណាគេមិនដឹងទេតែអ្នកតាមដានរឿងស្អប់ពិភពលើហ្នឹងជេរគ្មានដឹងថតរឿងទេបើថាខ្ញុំតួអាក្រក់មែនណាដឹងតែចប់ហើយធៀមចិត្តធៀមកាយឲ្យគេជេរហើយទៅឲ្យគេជេរអីជេរទៅណាសំខាន់មកពីរឿងយើងល្អមើលតាបានគេជេរហើយនិយាយពីថា fan ក្រុមអរុនរះនោះមិនដឹងសប្បាយចិត្តតែម៉េចទេនោះរុនចេញរឿងមួយថ្ងៃមួយថ្ងៃមិនមែនចេញមកភាគណាចេញម្ដង2 3ភាគម្ដង2 3ភាគហើយមានទាំងអ្នកខ្លះនោះសំណុំពរឲ្យចេញមួយថ្ងៃ10ភាគខ្ញុំគិតថាមិនអាចទៅរួចទេមើលទៅតែ4 5ភាគហ្នឹងចង់ពិបាកផងចូលទំហំដល់10ភាគទៀតមិនមិនស្រួលដាច់ខ្យល់ក្រុមថតទៅហើយ ឆាប់នេះឲ្យបងប្អូនជាឈុតដែលគេជេរខ្ញុំផ្អើ TikTok Facebook ហ្មងនិយាយលេងសើចអីខ្ញុំ share ថាខ្ញុំភ័យបុកពុះពេលនិយាយបរោហ្នឹងខ្ញុំភ័យមែនតើគិតក្នុងចិត្តរួចហើយថាភាពហ្នឹងចេញពេលណាដឹងតែល្បីហ្មងមិនល្បីអីណាគឺល្បីគេជេរព្រោះអារបៀបប៊ូលេគេរឿងសម្រស់ហ្នឹងណាគេជេរលឿនណាស់សុំទោសពិតមែនពុកម៉ែបងប្អូនខ្ញុំធ្វើតាមប្រូណានេះមានតំណះណាស្អីចាតំណតបានមកប៉ុណ្ណេះងំអង្គុយ make up តាំងពីព្រឹកខ្លាចកាត់ស្អាតតហើយពេលយើង make up ដិតពេកទៅមានអ្នកខ្លះគេថាយើង make up ទៅស៊ីការមានអញ្ចឹងទេណាតែគេនិយាយត្រូវមែនព្រោះទៅរៀនណា make up ដល់ថ្នាក់ហ្នឹងនេះមកពីថតរឿងគេទាំងអស់គ្នាតែបើទៅរៀនមែនតើណាខ្ញុំលាបតលេការពេលកដៅថ្ងៃហ្នឹងហើយជា បងប្អូនគ្នាមិនអីបានមើលភាគទី34ហើយនៅបើថាមើលហើយអីអ្នកនរគ្នាប្រកាសជាបានដឹងហើយថាតួប្រុសត្រូវបានគេបុកហើយគេយកមកតម្លាក់ទឹកទៀតមើលហើយឈុតក្រៅឆាកមិនធ្លាក់ទឹកតែម្ដងដូចក្នុងរឿងណាថតចុះឡើងចុះឡើងមកយកបានយូរគ្រាន់បើហើយក៏ទៅនៅរឿងនេះដឹងការតួប្រុសតួស្រីបានឆ្លាញ់គ្នាបើឧបសគ្គអីឧបសគ្គយ៉ាងហ្នឹងហើយមើលមកយើងថតត្រូវណែតួប្រុសបើកាហ្វេមួយសិនថតយូរពេកអស់កម្លាំងបាទលើផឹកកាហ្វេឲ្យក្តៅសាច់ក្តៅអីកុំឲ្យនៅត្រាំទឹកងាពេកចឹងទៅមិនយកលេងសើចណាធ្លាក់ទឹកហ្នឹង4 5ដង6 7ដងអីបានយកបានខ្ញុំធ្លាក់ងើបធ្លាក់ងើបក៏ទៅសាច់កម្មនៅក្នុងរឿងសាច់កម្មនៅក្រៅរឿងហ្មងឥឡូវអ្នកនរគ្នាសាក់ទាយមើលមើលសាច់រឿងខ្លាយជាបែបណាបើតួប្រុសគេបុកហើយគេយកតម្លាក់ទឹកចឹងចូលរួមទេសាច់រឿងទាំងអស់គ្នាមើលតែខ្ញុំគិតថាដូចជាមិនសូវស្រួលទេសាច់រឿងហ្នឹងថាពីមុនទៅចិត្តសារភាពឲ្យគេដាក់ស្នេហ៍ឥឡូវគេដកស្នេហ៍បានសារភាពទៀតជីតាមផ្លូវតោបងមករត់ណាមករត់ហើយតួខ្ញុំអីក៏វេទនាយ៉ាងហ្នឹងមើលខ្ញុំជាមួយទឹកជាមួយទឹកឡើងឆ្លក់ទឹកហ្នឹងលេងសើចអីពេលថតហ្នឹងភ័យមែនតើអាមនុស្សចេះហែកទឹកផងទៅលេងមួយទឹកទលេកំពុងឡើងហ៊ានចូលទៅមុខបន្តិចដឹងតែទៅហ្មងទឹកជ្រៅហ្នឹងបន្ទាប់ពីយើងថតហើយយើងមានធ្វើអីទៅមករំ TikTok លេងជាមួយ browser browser ទៅមកពីពេញវិញហែបន្តិចទៀតបានឃើញ browser ចេញតួវិញហើយ សុកវ៉ាន់មានអារម្មណ៍ឲ្យដែរនៅពេលដែលតួប្រុសរៀបនឹងសារភាពស្នេហ៍ប្រាប់យើងហើយស្រាប់តែលៀនមកដល់ដាក់ស្នេហ៍ពឹបទៅជាស្រឡាញ់លៀនវិញ មួម៉ៅហ្មងណាបងអាសាច់រឿងគេត្រូវចិត្តបានយល់ចិត្តគ្នាឲ្យលេងឯងមករៀបរៀងដាក់ស្នេហ៍អីនេះកុំថាឡើយតែអ្នកមើលគ្រើសបីតែខ្ញុំនេះក៏គ្រើដែរខ្នាញ់ហ្មង ខ្នាញ់ខ្លាំងបណ្ដោយណាអាមួយចុះខ្នាញ់តួអាលៀនអត់ ខ្នាញ់បង ដឹងថាមិត្តភក្តិយើងដាក់ស្នេហ៍គេអត់ អត់ដឹងផង អត់ដឹងទេណាចុះខ្នាញ់តួខ្លួនឯងអត់ ខ្នាញ់ចង់ចូលទៅចប់ផ្ទះខ្លួនឯងតា ណែបានមកថ្មីចៅមកចាស់ហ៎ ចា មានអារម្មណ៍ដែរនៅពេលដែលភាកដំបងណាអត់មានគេជេរស្រាប់តែដល់ពាក់កណ្ដាលរឿងតែជាគេជេរពេញប្រទេសនេះ មានអារម្មណ៍ថា ចុះសវណ្ណសម្រាប់យើងនេះយើងគិតថាស្នេហាហ្នឹងមានសង្ឃឹមប្រហែលភាគរយមកទៅឧបសគ្គមួយលាននេះ សង្ឃឹមដល់1%បានទេ អឺនិយាយចឹងអ្នកមើលសែនងាប់ហើយ ចាប់បាត់ហើយតួប្រុសរបស់យើងបាត់ការចងចាំឯហ្នឹងរ៉ាន់ បាទបងឯងហៅណាគេ ហេបងហៅយើងហ្នឹងមិនចង់បាត់ការចងចាំមែនតើមែន អូខ្ញុំបាត់ការចងចាំប៊ីភ្លេចឈ្មោះខ្លួនឯង អឺចឹងយ៉ាងទៅចេះយើងគោលំអួយម៉េះបុកថ្មមកបន្តិចថ្មប៉ុនកដៃហ្នឹងមកបាត់ការចងចាំអីនេះ ហ៊ីប៉ុនកដៃធំជាងក្បាលខ្ញុំទៀតបងទៅមើលសារថ្មី OK ហើយមើលទៅមានសង្ឃឹមបានការចងចាំមកវិញអត់ ប្រហែលជាអត់ទេបង យ៉ា បកក្បាលថ្មអីផឹកទឹកចង់20លីត្រទៀត អឺផឹកហ្នឹងផឹកមែនតើប្រោយព្រោះយើងត្រូវលងទឹកមែនតើ OK តែចេះយ៉ាងថាមិញមក scroll មើល TikTok ទៅឃើញមាន fan ពី3នាក់ថារឿងស្អីក៏ឧបសគ្គយ៉ាងហ្នឹង រឿងអញ្ចឹងឯងបងពាក្យថារឿងយើងត្រូវតែមានគ្រប់រសជាតិហ្មងទាំងផ្អែមទាំងប្រៃជួយចត់ល្វីង ដាក់មកទាំងអស់ណា ចងអីដាក់ចូលទាំងអស់ យើងត្រូវធ្វើម៉េចឲ្យមានគ្រប់រសជាតិទាំងសបាយទាំងកើតទុកណាល្វីងជូរចត់អីយើងដាក់ចូលមកក្នុងសាច់រឿងទាំងអស់ដើម្បីញ៉ាំងសាច់រឿងឲ្យកាន់តែមានរសជាតិ។